ំទៅហិងក៏ច្រើនផងនេះដល់ហើយបងយោហើយខ្ញុំចេញពីព្រៃដ៏ជ្រៅរាប់រយគីឡូពីផ្លូវខ្ញុំលាពីភូមិពីស្រុកអង្គុយសង្កត់ក្នុងមុខរញើខ្ញុំមើលមិនទៅជាឃើញតែស្បែកជើងមិនសមខោអាវអូខេខ្ញុំឲ្យអ្នកត្រូវអ្នកត្រូវក្នុងពេលអីលើប៉ុន្តែរំលងវិជាគាត់គ្នាមួយលានគាត់ថាមិនត្រូវឃើញខ្ញុំមិនទៅមិនទៅខ្ញុំចូលចិត្តចាក់កៅអៅមិនធ្វើជាឆ្កែបងគៀមក៏មិនប្រកាអ្វីមកទៅអូឡាអូគូដេមិនអត់ផលទៅខ្វល់ទេឃើញមុខរបស់ខ្ញុំកុកគេមកខ្ញុំទៅលើដល់មិនបើសិននៅព្រៃអើយអីព្រោះព្រៃមិនចង់ដូរទេមិនចង់ដូរក្រេដេអូខេណាស់គ្នាឥឡូវបាយជិតឆ្អិនហើយពេលហូបបាយខ្ញុំអត់បានថតឲ្យអ្នកនេះទស្សនាទេដោយសារតែទូរស័ព្ទខ្ញុំនេះសល់ភ្លើងតែ 5% ទេហើយថ្មផោបែងក៏អស់ដែរអ្នកទាំងអស់គ្នាថ្មផោបែងអស់ហើយអញ្ចឹងដាំបាយប៉ុណ្នេះហូបតាំងពីចេញពីតែខ្មៅមកមួយថ្ងៃនេះគឺតើមិនស្គាល់ជាតិបាយចូលពោះទេអ្នកនេះអើយមានតែមីហើយនឹងកាហ្វេលែងដាំបាយហើយដាំបាយនេះគឺប្រើភ្លើងនេះទេអ្នកនេះគឺប្រើភ្លើងបត់សម្ញាំទេហើយខ្ញុំដាក់ថ្មបតុកមកគឺយើងអាចបានបាយហូបហើយហូបអត់មាននេះទេមានតែប្អូនកំពុះតែទិញពីម្សិលមិញហ្នឹងយ៉ាយ៉ាឥឡូវលោកបងគាត់ដឹងខឹងមកពីណាហើយគាត់មូម៉ៅមកពីណាទេនេះឥឡូវមកចឹកដៃមកហូរដៃហូរជើងចឹកដៃចឹកជើងឬមួយក៏គាត់ឆ្លៀនអីមិនដឹងទេព្រៃខ្ញុំក៏អត់មានអីឲ្យហូបដែរព្រោះខ្ញុំអត់មានទិញនំទិញអីមកទេអ្នកនេះអាយូឌីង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 អានេះមកកណុកធំទៀតមកកណុកធំទៀតនេះហើយមើលទិសភាពបោះអារមិនហើយស្ពានផ្លូវចរើមួយនេះគឺគេពីច្រើនគឺកន្លែងតាមកម្មចរើហ្នឹងហើយខ្ញុំបានជួបបងអូនគាត់មកពីខាងស្រុកមេសាំងនៅវិទ្យាល័យមេសាំងហើយពួកគាត់មកលេងហើយខ្ញុំសង្ឃឹមថា2ឆ្នាំទៅមុខទៀតនឹងស្រុកបាភ្នំនេះបើភ្នំជាកាលនេះនឹងអាចស្អាតទៅអ្នកនេះឃើញហ្នឹងសម្រាប់ហ្នឹងដូចខ្ញុំម្នាក់ឯងខ្ញុំធ្វើអត់ចាញ់ទេដោយសារតែព្រឹកមិញនេះគឺមកព្រឹកធំហើយលោកអស់កម្លាំងលេងហើយគឺបើនិយាយចំទៅវាមិនមែនខេតរបស់ខ្ញុំទេខេតខ្ញុំនៅត្បូងឃុំទេបងខ្ញុំឡើងមកបោះតង់មកគឺវាសាមុនកាលពី3ខែមុនហ្នឹងគឺវាសម្រាប់ទីយើងទៅយើងអត់ទទួលយកបានហ្មងវាសម្រាប់ច្រើនពេកហើយអូនអូនថតនេះបានសុំសិទ្ធគាត់ទេថតយកបានហ្នឹងហើយពួកគាត់មកលេងហើយសង្ឃឹមថា
នឹងមានអ្នកមកលេងច្រើនហើយសង្ឃឹមថាអ្នកដែលគ្រប់គ្រងនៅភ្នំគាត់នឹងមើលឃើញនៅវីដេអូមួយនេះហើយជួយកែតម្រូវនៅបញ្ហាសម្រាមហើយនឹងបញ្ហាមួយទៀតអ្នកដែលយកជាប់លុបសរសេរនៅលើថ្មគឺខូចគុណភាពថ្មហើយទុយប្រៃកញ្ចក់ប្រៃជក់បានប៉ុន្តែធុងសម្រាមក្បែរខ្លួនត្រឹម1ម៉ែត្រ2ម៉ែត្រគឺគាត់យកទៅកើតទេមើលសម្រាមគឺម៉ែកប់ទ្រីគាត់តែកំប៉ុងស្ទីងថ្មហើយមានតាំងពីខ្វេប្រេននេះកំប៉ុងស្ទីងខ្វេប្រេនដល់ហើយម៉ាស់របស់ចោលហ្នឹងម៉ាស់ខ្ញុំមិនដឹងថាទូគាត់ទៀតអីបកតទេមែនហ្នឹងនេះយើងយើងទៅសម្រាប់នេះដូចចាប់ត្រីដូចចាប់នំលក់អញ្ចឹងមានបាក់ដែរទេចាប់បានចាប់បានមកកប់សំខ្លាចនេះដូចអ្នកគ្នាបានឃើញចេះស្ដាយហ្នឹងគឺនេះខ្ញុំហៅថាមកតំណឹងវិញមិញនេះគឺមកកជ្រែងនេះពេញហ្មងដកអស់ទៀតនេះហើយនៅសល់ហើយហ្នឹងក៏បន្តិចហ្នឹងណាហើយនៅអានោះទៀតអញ្ចឹងគឺសម្រាប់ហ្នឹងគឺបើនិយាយពីរឿងវល់តោនវិញវាចូល5 6តោនហើយសម្រាប់ហ្នឹងហើយធុងសម្រាប់គេនៅក្បែរហ្នឹងទេប៉ុន្តែអត់នាំគ្នាដាក់នៅធុងសម្រាប់ឯងគឺនាំគ្នាបោះចោលនឹងដីហ្មងបើតែអស់គ្នាគិតមើលមកប្រប៉ុណ្្នឹងហើយសួរថានេះទីធ្លាវត្តដែរអញ្ចឹងអ្នកដែលគេមកចង់ទស្សនាគេចង់មកលេងនៅភូមិជិះកាច់ហ្នឹងគឺគេអត់មកទេគេមកតែម្ដងគឺគេខ្លាចហ្មងយល់មែនអ្នកដែលដាក់បោះតង់អឺខ្លាចខ្មោចមកជុំហ្នឹងគេខ្លាចសម្រាប់ហ្នឹងហ្មងបងប្អូនមើលសុំខ្លាចបីដាសម្រាប់ហើយហើយខ្ញុំនឹងស៊ីយឹមទៅធ្វើទៅតាមលទ្ធភាពដែលខ្ញុំអាចធ្វើបានប៉ុណ្ណឹងទេអ្នកបងប្អូនបើសិនជាធ្វើបានប៉ុណ្ណាខ្ញុំធ្វើប៉ុណ្ណឹងព្រោះខ្ញុំម្នាក់ឯងមកយើងហៅសមាធិទីធ្លាធំទៅមិនរួចតែបើណាក៏ចង់ឲ្យភ្នំជាកាច់នឹងស្អាតគឺវាត្រូវតែចូលរួមទាំងអស់គ្នាម្នាក់ដើមជើងឲ្យស្ទឹងតែម្នាក់អត់កើតទេងប់នេះឲ្យធុងសម្រាប់គេនៅទៅនឹងទៀតដល់នឹងធុងសម្រាប់គេធុងសម្រាប់គេដៃធំមែនទេណាឲ្យសម្រាប់ក្នុងធុងសម្រាប់របស់ប៉ុណ្ណឹងនេះនេះសម្រាប់ក្នុងធុងសម្រាប់របស់ប៉ុណ្ណឹងនេះហើយសម្រាប់នៅលើដីវិញគឺម៉ែសម្រាប់ដូចអ្នកនរគ្នាឃើញហើយទស្សនភាពបាយនិយាយរឿងវត្តគឺស្អាតខ្លាំងស្អាតខ្លាំងមែនទែនវត្តនៅក្នុងជាកាច់ហ្នឹងមិនដឹងថានិយាយថាម៉េចទេជប់ក្នុងទ្រូងជឺបែដូងដោយសាសនាអង្គចង់ខឹងបានដាក់អូនពីថាตั้งจิตมุ่งแต่ชนะมุขตาตรงนั้น
ញុំអើយយោមគឺសម្រាប់តាំងពីដើរឡើងមកសម្រាប់ទៅសំបីតាម៉ាស់ក៏គាត់បោះចោលដែរអ្នកនេះកណាមិនចេះកណាបើបើតាមកណាកណានៅត្បូងខ្មុំទេអឺយំទៅកណាបោះតង់ដេកយកកណាដេកក្នុងចូលតាមទៅតាមតែឆ្លងតែកាមេរ៉ាវាច្បាស់តែប៉ុណ្្នឹងតែបើថារឿងព្រើនេះក្តៅមែនតើអឺសាក់នឹងណាហើយកណាមានកម្ពងទីមកលើកទី3ទៀតមានកម្ពងមកលើកទី3ផាច់កណាទៅសុំទៅសុំយុសាលាទី3នងកូនទៅមកទី3ទៅមកឲ្យកណាមកឯងចឹងធ្វើមិនជឹងអើយតែកណាមកទីកង់កណាទីកង់នេះយីហមចូលទៅនេះទៅដើម្បីឲ្យថាវីដេអូពេលតែចាស់ទៅឲ្យកូនចៅមើលណាប៉ុណ្ណឹងនេះកូនងងហើយទូងងចង់ឲ្យមានអមលីនៅនឹងទៅមានអមលីនេះជាតិខាងក្នុងទៅកំពុងសុំមកគ្រប់ទីមានជីវិតដាក់មកតាមិនឈឺមិនស្លាប់មិនបាក់ដៀចង់ហោះឲ្យទៅអ៊ំព្រីហោះគ្រប់ទីចង់មានជីវិតដាក់អាមតៈមិនជាស្លាប់មិនដាក់ពីទៅទៅសบายជាងនៅទីនេះដូចជាភ័យបំពីអង្វរទីទីតែទៅទៅទៀតទាំងចឹងកាជីវិតមាននៅមានជីវិតប្រាថ្នានៅបាត់ដៃមកផ្លែបានបីបាទជិះរ៉ាដរ៉ាមិនបាច់ចាំណាវិញ្ញាណនៃសាធនាណាលីតាជាថាអាយ៉ាអាយ៉ាហើយទីព្រៃដ៏ជ្រៅអានេះថ្មីចាស់ថ្មីថ្មីហ្មងហើយផឹកអត់អស់ទេណានៅកន្លះកែវទៀតអានេះគាត់កូនម្ដងមកគាត់គាត់ផឹកណាស់ហ្នឹងហើយគាត់ទុកមកស្អែកខានស្អែកគាត់មកផឹកបន្តទៀតចាំគាត់ទុកចោលអញ្ចឹងមិនចាស់ហ្មងគួរស្រឡាញ់អ្នកនេះគួរស្រឡាញ់មែនទេនេះបន្តែខ្ញុំអត់មានឲ្យគាត់ស៊ីសោះអត់មានឲ្យគាត់ណាស់ហើយមានអីឲ្យគាត់ញ៉ាំណាមិនបើខ្ញុំអត់អីនេះដែរអត់មានលុយដែរមកនាលមានចំណៃអីឲ្យលោ
ស្លូតមែនទេអ្នកនេះឃើញម្នាក់ដើមរើហ្មងនេះស្លូតមែនទេមើលមុខទេមើលទេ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 អត់មានអីស៊ីនៅដែរតែថ្មិចmeow